ជាន់អស់ដែរមកផឹកអស់មកឆ្នាំនឹងអត់ទេអស់មានតែលក់បង្កងទេអត់តែតើហ្មងនៅទីអនទីអនហ្មងទីអនខាងមុខខោមុខខោបកលកគេនៅហ្នឹងសូវោរត់ថងតុកតុកថងនេះដល់លុកជីយើងនេះយើងតាទៅទៅហ្នឹងទៅបាទហេងហ្នឹងទីទៅណាហូបហ្នឹងទៅណែណាអត់ដឹងកន្លែងលក់តដឹងកន្លែងទៅមកវិញទៅទីចង់មកលេងគេថាទេដល់មកទីតាណានេះហើយម៉ោង3 4ហ្នឹង3ហ្នឹងហើយ3 4យើងធ្វើមកម្ដងទៀតហ្មង2 11ធ្វើម្ដងទៀតហ្នឹងថ្ងៃ3ដងអីចឹង2តែដងតអស់បាទអស់ហងគិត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 គួយមួយបាយបាយអ្ហាកៅថាអFacebook. ហើយខ្ញុំស៊ីទៅ